ភាពតានតឹងកាន់តែខ្លាំងកម្ពុជាថៃជំរុញឲ្យពលរដ្ឋបង្កើនការប្រុងប្រយ័ត្នភាពតានតឹងរវាងប្រទេសភូមិផងរបងតែមួយទាំងពីរហាក់កើនឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃជាលទ្ធផលក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិរបស់កម្ពុជានៅថ្ងៃអាទិត្យទី22មិថុនានេះបានចេញសេចក្តីណែនាំដល់ពលរដ្ឋខ្មែរជៀសវាងការធ្វើដំណើរទៅក្នុងប្រទេសថៃក្នុងករណីមិនចាំបាច់និងជំរុញឲ្យប្រជាពលរដ្ឋនិងពលករខ្មែរទាំងអស់ដែលកំពុងមានវត្តមាននៅក្នុងប្រទេសថៃមានការប្រុងប្រយ័ត្នខ្ពស់ទន្ទឹមនោះក្រសួងការបរទេសប្រទេសថៃក៏បានចេញការព្រមានជនជាតិថៃឲ្យមានការប្រុងប្រយ័ត្នដូចគ្នាចំពេលមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងប្រទេសថៃនិងកម្ពុជាភាពតានតឹងបន្តកើនឡើងជាលំដាប់បានជំរុញឲ្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃប្រទេសទាំងពីរចេញសេចក្តីថ្លែងការណ៍ណែនាំពលរដ្ឋរៀងៗខ្លួនឲ្យជៀសវាងការធ្វើដំណើរទៅប្រទេសថៃនិងប្រទេសកម្ពុជាក្នុងករណីមិនមានការចាំបាច់បំផុតរាជរដ្ឋាភិបាលកម្ពុជាបានទាំងប្រាប់ពលករខ្មែរទាំងអស់ដែលកំពុងនៅប្រទេសថៃត្រូវមានការប្រុងប្រយ័ត្នខ្ពស់យកចិត្តទុកដាក់តាមដានព័ត៌មានពីប្រភពផ្លូវការឲ្យបានជាប់លាប់និងជៀសវាងការធ្វើដំណើរទៅកាន់ទីកន្លែងប្រឈមនឹងគ្រោះថ្នាក់នានាដូចជាការប្រមូលផ្ដុំធ្វើបាតកម្មគ្រប់ប្រភេទក្នុងករណីបងប្អូនប្រជាពលរដ្ឋនិងពលករខ្មែរគ្រប់ប្រភេទមានតម្រូវការជំនួយបន្ទាន់សូមតាក់ទងស្ថានទូតឬស្ថានអគ្គកុងស៊ុលកម្ពុជានៅប្រទេសថៃតាមរយៈលេខទូរស័ព្ទខាងក្រោមទី1ស្ថានទូតកម្ពុជានៅរាជធានីបាងកកកផ្នែកកុងស៊ុល029 52 58និង51 092 805 0561ខផ្នែកអនុព័ន្ធការងារ083 545 7788 092 299 0133ទី2ស្ថានអគ្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវកផ្នែកកុងស៊ុល062 089 8918ខផ្នែកអនុព័ន្ធការងារ080 810 5505ជាមួយគ្នានាយកដ្ឋានកិច្ចការកុងស៊ុលក្រមក្រសួងការបរទេសរបស់ប្រទេសថៃក៏បានចេញសេចក្តីណែនាំជាសាធារណៈតាមរយៈទំព័រ Facebook ផ្លូវការរបស់ខ្លួនកាលពីថ្ងៃអាទិត្យទី22មិថុនាដូចគ្នាដោយព្រមានជនជាតិថៃឲ្យមានការប្រុងប្រយ័ត្នចំពេលមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងប្រទេសថៃនិងកម្ពុជាក្រសួងបានណែនាំពលរដ្ឋថៃឲ្យជៀសវាងរាល់ការធ្វើដំណើរមិនសំខាន់មកកម្ពុជាក្នុងអំឡុងពេលនេះសម្រាប់ជនជាតិថៃដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាក្រសួងបានជំរុញឲ្យបង្កើនការប្រុងប្រយ័ត្នដោយណែនាំពួកគេឲ្យនៅឆ្ងាយពីបាតុកម្មឬតំបន់ដែលមានហានិភ័យខ្ពស់តាមដានការអភិវឌ្ឍឲ្យដិតដល់និងអនុវត្តតាមការណែនាំពីស្ថានទូតឬស្ថានអគ្គកុងស៊ុលថៃការផ្ដល់ប្រឹក្សានេះធ្វើឡើងនៅពេលដែលភាពតានតឹងផ្នែកការទូតនិងព្រំដែនរវាងប្រទេសទាំងពីរកាន់តែពុះកញ្ជ្រោលបន្ទាប់ពីមានការបិទប៉ុស្តិ៍ត្រួតពិនិត្យជាបន្តបន្ទាប់និងសេចក្តីថ្លែងការណ៍ប្រៀបដូចអាយ៉ៃឆ្លៃឆ្លងរវាងភាគីទាំងពីរ